ទេវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឆ្នាំ2022នេះរដ្ឋបាលខេត្តត្បូងឃ្មុំដុតកំទេចចោលគ្រឿងញៀនដែលប្រមូលបានពីការបង្ក្រាបបទល្មើសក្នុងខេត្តចំនួន3ទឹកលម៉ាសូដាគឺជាទឹកសូដាដែលមានលីលម៉ាដបងគេដែលមិនធ្លាប់មានពីមុនមករដ្ឋបាលខេត្តត្បូងឃ្មុំនាថ្ងៃទី12ខែកក្កដាឆ្នាំ2022នេះបានប្រពៃទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឆ្នាំ2022ក្រោមប្រធានបទដោះស្រាយបញ្ហាគ្រឿងញៀនក្នុងវិបត្តិសុខភាពនិងមនុស្សធម៌ដោយបានដុតបំផ្លាញគ្រឿងញៀនទទួលបានពីសាលាដំបងនិងអัยការសាលាដំបងខេត្តចំនួន3ដែលបង្ក្រាបក្នុងដែនសមត្ថកិច្ចខេត្តត្បូងឃ្មុំក្រចេះនិងកំពង់ចាមទីនេះធ្វើឡើងក្រោមអធិបតីភាពលោកជំទាវឧត្តមស្នេហ៍ឯកជ័យបផាអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាតំណាងឧបនាយករដ្ឋមន្ត្រីកែកម្យ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តនិងឯកឧត្តមសាក់លេងប្រធានក្រុមប្រឹក្សាខេត្តក្នុងនោះមានការអញ្ជើញចូលរួមពីសំណាក់អភិបាលរងខេត្តប្រធានសាលាដំបងខេត្តព្រះរាជអាជ្ញាអមសាលាដំបងខេត្តស្នងការរងខេត្តកងយុទ្ធពលខេមរៈភូមិន្ទកងរាជអាវុធហត្ថប្រធានអនុប្រធានមន្ត្រីជំនាញខេត្តអាជ្ញាធរស្រុកគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនលោកគ្រូអ្នកគ្រូសាសានុសិស្សប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធជាង1000នាក់បន្ទាប់ពីអៃដមគុណសូភាអភិបាលរងនិងជាប្រធានលេខាធិការដ្ឋានគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តត្បូងឃ្មុំបានធ្វើរបាយការណ៍សង្ខេបនៃសកម្មភាពនានារបស់គណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តរួចមកអៃដមឡុងហុកមេងប្រធានព្រះរាជអាជ្ញាអ្នកអាយកាអមសាលាដំបងខេត្តត្បូងឃ្មុំនិងជាប្រធានគណៈកម្មាធិការវិខ្ចប់ដុតបំផ្លាញគ្រឿងញៀនតំណាងសាលាដំបងខេត្តទាំង3បន្តធ្វើរបាយការណ៍ស្ដីពីគ្រឿងញៀនដែលត្រូវបំផ្លាញទាំង3ខេត្តរួមមានខេត្តត្បូងឃ្មុំក្រចេះនិងកំពង់ចាមលោកជំទាវឧត្តមស្នេហ៍ឯកជ័យបុប្ផាអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏បានអាននៅសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅខ្លឹមសារលិខិតសំខាន់របស់សម្ដេចតេជោដោយបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងបន្តអនុវត្តនៅផែនការយុទ្ធសាស្ត្រនានាប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់តាមដំណាក់កាលជាបន្តទៀតជាមួយគ្នានេះអាយដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានជំរុញដល់អាជ្ញាធរសមត្ថកិច្ចដែលពាក់ព័ន្ធត្រូវបន្តធ្វើសកម្មភាពផ្សព្វផ្សាយអប់រំឲ្យកាន់តែល្អប្រសើរសកម្មនិងបំផុសបំផុលថែមទៀតដោយបន្តពង្រឹងនិងពង្រីកកិច្ចសហការនិងចលនាឲ្យមានការចូលរួមនិងគាំទ្រពីគ្រប់សមត្ថភាពនៃសង្គមសំដៅធ្វើយ៉ាងណាឲ្យគ្រប់ក្រុមគោលដៅទាំងអស់បានទទួលផ្សព្វផ្សាយអប់រំនិងយល់ដឹងកាន់តែច្បាស់អំពីច្បាប់និងផលប៉ះពាល់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនទន្ទឹមនឹងគ្នានេះដែរអៃដមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានផ្ដាំផ្ញើទៅសិស្សានុសិស្សដែលបានចូលរួមថាជាយុវជនគំរូនិងជាជនបង្គោលត្រូវចូលរួមដំណើរការអនុវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់តាមរយៈការថែទាំខ្លួនឲ្យស្អាតស្អំមិនប៉ះពាល់ជាមួយគ្រឿងញៀននិងជួយអប់រំណែនាំមិត្តភ័ក្តិនិងគ្រួសារជៀសឲ្យឆ្ងាយពីគ្រឿងញៀនខុសច្បាប់គ្រប់ប្រភេទទឹកលម៉ាសូដាគឺជាទឹកសូដាដែលមានលីលម៉ាដបងគេដែលមិនធ្លាប់មានពីមុនមកជាទឹកលម៉ាស្រស់ដែលមានជាតិបាហៃ 25% នៅពេលដែលយើងបានពិសាទឹកលម៉ាសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពិសាទឹកលម៉ាសូដាវានឹងបន្ថែមជាតិទឹកដល់រាងកាយរបស់យើងនិងជួយដល់ការរំលាយអាហាររបស់យើងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ012 33 66 41 010 49 44 48